រាយការណ៍មតិមត្រៃនៅថ្ងៃទី28ខែវិច្ឆិកាປີពណ៌ខ្សែសង្វាក់គប់គងចំអន្តរជាតិបានសម្ភុមកនៅក្រុងបេកាំងចំណេញលេខធ្លោ1នៃປີពណ៌នេះគឺបានតាក់ទ iel សហគ្រាសអាមេរិកនិងអឺរ៉ុបជាច្រើនសហគ្រាសអាមេរិកនិងអឺរ៉ុបដែលបានចូលរួមពីពណ៌លတ်នេះមានចំនួនលឺពីការប៉ាន់ប្រមាណយ៉ាងច្រើនចំនួនពិន្ទកបរតិដែលចូលរួមពីពណ៌លတ်នេះ រដ្ឋាភិបាលមួយភាក៣នៃចំនួនពិន្ទកសរុបក្នុងរយៈពេល៥ថ្ងៃសាគរជាំនិងបរតីចំនួនជាង500ណារមកពីប្រទេសនិងតំបន់ចំនួន55បានតាមបង្ហាញពីវិស័យកតែថ្មីផលដផលថ្មីនិងសេវាកម្មថ្មីនៃខ្សែសង្វាក់គ្រប់ប្រភេទក្នុងปีពលលើកនេះបាននិយាយពីវិស័យពិន្ទកម្មសាគរអំរេតនិងអឺរ៉ុបជាចរន្តមកចូលរួមពីពល គឺដាក់ដើម្បីស្វែងរកខ្សែសង្វាក់នេះបានចូលឲ្យឃើញថាមធ្យបាយរដ្ឋបាលមើលឲ្យកែប្រែក្រក្រមទិបសាបានតែខ្សែសង្វាក់ឧស្សាហកម្មនិងខ្សែសង្វាក់ពពកគងសកលក៏មើលឲ្យច្រើនចោលប្រទេសចន្ដបានដែរសាគ្រេអាមេរិកនិងអឺរ៉ុបបានជ្រើសរើសប្រទេសចន្ដប្រការនេះបានຫມ ਹਾ ញឲ្យឃើញទៀតពីសារៈសំខាន់របស់ចន្ដ ក្នុងការធានាឲ្យខ្សែសម្បាផ្គប់គងសកលដំណើរការនៅប្រក្រតីរបបការស្នេហាពីការជំរុនខ្សែសម្បាផ្គប់គងសកលដល់ពលផ្ខខ្សែសម្បាផ្គប់គងចឹងអន្តរជាតិលក្ខណ៍នេះចេមផ្សាយបានមកហាញថាក្នុងគេសហប្របាការផ្នែកខ្សែសម្បាផ្គប់គងសកលប្រទេសចឹងបានដល់កាលានុវត្តភាពទិវាផ្សាលដល់ធំទុល្លីយកាលានុវត្តភាពពូសាកម្មដល់ល្អបេងឡេង កលានុវត្តភាពគោលនយោបាយស្នេហាពីការបាក់ទុគលីចំពោះបរទេសនិងកលានុវត្តភាពឆ្នៃប្រដតិថ្មីអឈុបឈោក្នុងរយៈពេល5ឆ្នាំខាងមុខតំហុំពីអ្នកកម្ពុជាតំណែងនិងតំហុំនាមជ័យនាមជុលខាងពីអ្នកកម្ពុជាសេវាកម្មរបស់ចន្ទមានសង្ឃុំលើសពី32ទ្រីលានដុល្លារអាមេរិកនិង5ទ្រីលានដុល្លារអាមេរិកនៅឡើយពីគ្នាហើយនឹងរាសាឋានៈជាទីផ្សារធំទី២នៅលើសកលលោក ក្នុងនាមជាប្រតិដែលមានប្រភេទឧស្សាហកម្មគ្រប់ប្រភេទជាងគេនិងមានខ្សែសង្វាក់ឧស្សាហកម្មល្អពេញលេញជាងគេឋានៈជាស្នូលរបស់ចន្ទក្នុងឧស្សាហកម្មផលិតកម្មសកលនិងខ្សែសង្វាក់ផ្គត់ផ្គង់សកលមានភាពកាន់តែលើធ្លោជាបន្តបន្ទាប់ប្រជុំមុខនិងបរិបទអន្តរជាតិដែលមានភាពស្មោះស្ម័គ្រនិងតែងតឹងភាពធន់ដល់ខ្លាំងក្លារបស់សេដ្ឋកិច្ចចន្ទ នឹងអត្រាប្រតិការយ៉ាងម៊ុំមរបស់ចំក្នុងការបម្រើការបាក់ទុលីជាបន្ទាប់បន្ទោនឹងការលំអបរិយាកាសប្រកបអាជីវកម្មបានផ្ដល់លទ្ធផលកាន់តែច្បាស់ដល់សហគ្រាសទូមបរទេសដែលបានក្នុងគំងធួរអាជីវកម្មនៅប្រទេសចំរបាយការណ៍ថ្មីបំផុតរបស់ក្រមប្រជាជនសម្រាប់ការជំរុញពាណិជ្ជកម្មអន្តរជាតិបានបង្ហាញថា សហគមន៍ទ <tapa realist Abdulidentified people> <prejudice ten> <leaves> ូទាំងបរទេសបានចូលរួមការផ្ដល់បោសសម្ភារចំនួនលើសពី80%បានវាតម្លៃថាលើពីការបញ្ជាក់ចំពោះបរិយាកាសប្រកបអាជីវកម្មរបស់ចាំហើយមានសហគ្រា70%និងរសារលំនៅក្នុងការរៀបចំខ្សែសង្វាក់អាជីវកម្មនៅប្រទេសចាំក្នុងពីព័កខ្សែសង្វាក់ផ្គប់គុំចាំអន្តរជាតិលើកនេះប្រសាសរបស់លោកជា COVID-19 ប្រធានាភិបាលនៃឥណ្ឌូនេស៊ីបានក្រៃរំលឹកដល់អ្នកផងដែលបានថាយើងគួរតែទោះជាជាចូលរួមស្ថាបនិកនៃកិច្ចសហប្របាការផ្នែកខ្សែសង្វាក់ឧស្សាហកម្មនិងខ្សែសង្វាក់ផ្គត់ផ្គង់សកលមើលបានទោះជាជាយ៉ាងបម្លែងនិងយ៉ាងបងករឿងហេតុ lain